អូនណាកូនអើយកូនដេកទៅប្រលឹងពីលបើកូនកុំយំម្ដាយច្រៀងបំពេស្រមៀងមុំកូនអើយកុំយំខ្លាចសត្វខំ ឯសត្វស៊ីមនុស្សមានពីរយ៉ាងម្ដាយលាត្រដាងឲ្យកូនចាំពេលកូនធំឡើងត្រូវចំណាំម្ដាយនឹងច្រៀងផ្ដាំដូចឆ្នេះថា ឯសត្វទីមួយគឺសត្វល្ងងភ្នែកធំត្រនងខ្លាំងអង្គចាមានច្រើនពេញពីងក្នុងលោកាចាំស៊ីមនុស្សណាខ្ជិលរៀនសូត្រ សត្វល្ងងស៊ីមនុស្សឲ្យខ្វាក់ភ្នែកសត្វនេះចម្លែកស៊ីរត់វាស៊ីបញ្ញាមនុស្សរាប់កោតខ្យលមិនរៀនសោតល្ងងស៊ីបាន ឯសត្វទីពីរគឺសត្វក្រកូនកុំត្រេកអរណាកល្យានភ្នែកវាធំធំប៉ុនប៉ុនចានចាំស៊ីសន្តានមនុស្សរាយមី សត្វក្រស៊ីមនុស្សឲ្យថោកទាបឲ្យមនុស្សឯទៀតគេមើលងាយខ្យលមិនធ្វើការចាយខ្ជះខ្ជាយដេកចាំទំនាយឲ្យមានឯង ណែកូនសំឡាញ់ថ្លើមប្រមាត់ល្ងងក្រកែក្តាត់គួកែស្វែងដើរចាប់ស៊ីមនុស្សសពកនលែងមិនមានកោតក្រែងនៅអ្នកណា តែបើកូនមានការព្យាយាមភ្ញាក់ស្មារតីភ្លាមហើយឧស្សាហ៍គិតខំរៀមសូត្រនឹងធ្វើការមិនមានប្រាថ្នានឹងស៊ីឡើយ អោណាកូនអើយកូនដេកទៅប្រលឹងពីលបើកូនកុំយំម្ដាយច្រៀងបំពេស្រមៀងមុំកូនអើយកុំយំខ្លាចសត្វខំ ឯសត្វស៊ីមនុស្សមានពីរយ៉ាងម្ដាយលាត្រដាងឲ្យកូនចាំពេលកូនធំឡើងត្រូវចំណាំម្ដាយនឹងច្រៀងផ្ដាំដូចឆ្នេះថា ឯសត្វទីមួយគឺសត្វល្ងងភ្នែកធំត្រនងខ្លាំងអង្គចាមានច្រើនពេញពីងក្នុងលោកា។ ចាំស៊ីមនុស្សណាខ្ជិលរៀនសតសត្វល្ងងស៊ីមនុស្សឲ្យខ្វាក់ភ្នែកសត្វនេះចម្លែកស៊ីរត់វាស៊ីបញ្ញាមនុស្សរាប់កោតខ្យលមិនរៀនសោតល្ងងស៊ីបានឯសត្វទី2គឺសត្វក្រកូនកុំត្រេកអរណាកល្យានភ្នែកវាធំធំប៉ុនប៉ុនចានចាំស៊ីសន្តានមនុស្សរាយមីសត្វក្រស៊ីមនុស្សឲ្យថោកទាបឲ្យមនុស្សអាចទៀតគេមើលងាយខ្យលមិនធ្វើការចាយខ្ជះខ្ជាយដេកចាំទំនាយឲ្យមានឯងណែកូនសំឡាញ់ថ្លើមប្រមាត់ល្ងងក្រកែក្តាត់គួកែស្វែងដើរចាប់ស៊ីមនុស្សសពកន្លែងមិនមានកោតក្រែងនៅអ្នកណាតែបើកូនមានការព្យាយាមភ្ញាក់ស្មារតីភ្លាមហើយឧស្សាហ៍គិតខំរៀមសូត្រនឹងធ្វើការមិនមានប្រាថ្នានឹងស៊ីឡាអូណាកូនអើយកូនដេកទៅប្រលឹងពីលបើកូនកុំយំម្ដាយច្រៀងបំពេស្រមៀងមុំកូនអើយកុំយំខ្លាចសត្វខំឯសត្វស៊ីមនុស្សមានពីរយ៉ាងម្ដាយលាត្រដាងឲ្យកូនចាំពេលកូនធំឡើងត្រូវចំណាំម្ដាយនឹងច្រៀងផ្ដាំដូចឆ្នេះថាឯសត្វទី1គឺសត្វល្ងងភ្នែកធំត្រនងខ្លាំងអង្គចាមានច្រើនពេញពីងក្នុងលោកាចាំស៊ីមនុស្សណាខ្ជិលរៀនសោតសត្វល្ងងស៊ីមនុស្សឲ្យខ្វាក់ភ្នែកសត្វនេះចម្លែកស៊ីរត់វាស៊ីបញ្ញាមនុស្សរាប់កោតខ្យលមិនរៀនសោតល្ងងស៊ីបានឯសត្វទី2គឺសត្វក្រកូនកុំត្រេកអរណាកល្យានភ្នែកវាធំធំប៉ុនប៉ុនចានចាំស៊ីសន្តានមនុស្សរាយមីសត្វក្រស៊ីមនុស្សឲ្យថោកទាបឲ្យមនុស្សអាចទៀតគេមើលងាយខ្យលមិនធ្វើការចាយខ្ជះខ្ជាយ។ ដេកចាំទំនាយឲ្យមានឯងណែកូនសំឡាញ់ថ្លើមប្រមាត់ល្ងងក្រកែក្តាត់គួកែស្វែងដើរចាប់ស៊ីមនុស្សសពកន្លែងមិនមានកោតក្រែងនៅអ្នកណាតែបើកូនមានការព្យាយាមភ្ញាក់ស្មារតីភ្លាមហើយឧស្សាហ៍គិតខំរៀមសូត្រនឹងធ្វើការមិនមានប្រាថ្នានឹងស៊ីឡើយអោណាកូនអើយកូនដេកទៅប្រលឹងពីលបើកូនកុំយំម្ដាយច្រៀងបំពេស្រមៀងមុំកូនអើយកុំយំខ្លាចសត្វខំឯសត្វស៊ីមនុស្សមានពីរយ៉ាងម្ដាយលាត្រដាងឲ្យកូនចាំពេលកូនធំឡើងត្រូវចំណាំម្ដាយនឹងច្រៀងផ្ដាំដូចឆ្នេះថាឯសត្វទីមួយគឺសត្វល្ងងភ្នែកធំត្រនងខ្លាំងអង្ចាមានច្រើនពេញពីងក្នុងលោកាចាំស៊ីមនុស្សណាខ្ជិលរៀនសូត្រសត្វល្ងងស៊ីមនុស្សឲ្យខ្វាក់ភ្នែកសត្វនេះចម្លែកស៊ីរត់វាស៊ីបញ្ញាមនុស្សរាប់កោតខ្ជិលមិនរៀនសូត្រល្ងងស៊ីបានឯសត្វទីពីរគឺសត្វក្រកូនកុំត្រេកអរណាកល្យានភ្នែកវាធំធំប៉ុនចានចាំស៊ីសន្តានមនុស្សរាយមីសត្វក្រស៊ីមនុស្សឲ្យថោកទាបឲ្យមនុស្សឯទៀតគេមើលងាយខ្ជិលមិនធ្វើការចាយខ្ជះខ្ជាយដេកចាំទំនាយឲ្យមានឯងណែកូនសំឡាញ់ថ្លើមប្រមាត់ល្ងងក្រកែក្តាត់គួកែស្វែងដើរចាប់ស៊ីមនុស្សសពកន្លែងមិនមានកោតក្រែងនៅអ្នកណាតែបើកូនមានការព្យាយាមភ្ញាក់ស្មារតីភ្លាមហើយឧស្សាហ៍គិតខំរៀមសូត្រនឹងធ្វើការមិនមានប្រាថ្នានឹងស៊ីឡើយអោណាកូនអើយកូនដេកទៅប្រលឹងពីលបើកូនកុំយំ ម្ដាយច្រៀងបំពេស្រមៀងមុំ កូនណាយកុំយំខ្លាចសត្វខំ ឯសត្វស៊ីមនុស្សមានពីរយ៉ាង ម្ដាយលាត្រដាងឲ្យកូនចាំ ពេលកូនធំឡើងត្រូវចំណាំ ម្ដាយនឹងច្រៀងផ្ដាំដូចឆ្នេះថា ឯសត្វទី1គឺសត្វល្ងង ភ្នែកធំត្រនងខ្លាំងអង្ចា មានច្រើនពេញពីងក្នុងលោកា ចាំស៊ីមនុស្សណាខ្ជិលរៀនសូត្រ សត្វល្ងងស៊ីមនុស្សឲ្យខ្វាក់ភ្នែក សត្វនេះចម្លែកស៊ីរត់ វាស៊ីបញ្ញាមនុស្សរាប់កោត ខ្យលមិនរៀនសោត ល្ងងស៊ីបាន។ ឯសត្វទី2គឺសត្វក្រ កូនកុំត្រេកអរណាកល្យាន ភ្នែកវាធំធំប៉ុនប៉ុនចាន ចាំស៊ីសន្តានមនុស្សរាយមី សត្វក្រស៊ីមនុស្សឲ្យថោកទាប ឲ្យមនុស្សអាចទៀតគេមើលងាយ ខ្យលមិនធ្វើការចាយខ្ជះខ្ជាយ ដេកចាំទំនាយឲ្យមានឯង ណែកូនសំឡាញ់ថ្លើមប្រមាត់ ល្ងងក្រកែក្តាត់គួកែស្វែង ដើរចាប់ស៊ីមនុស្សសពកនលែង មិនមានកោតក្រែងនៅអ្នកណា តែបើកូនមានការព្យាយាមភ្ញាក់ស្មារតីភ្លាម ហើយឧស្សាហ៍គិតខំរៀមសូត្រនឹងធ្វើការ មិនមានប្រាថ្នានឹងស៊ីឡើយ។ អោណាកូនអើយកូនដេកទៅ ប្រលឹងពីលបើកូនកុំយំ ម្ដាយច្រៀងបំពេស្រមៀងមុំ កូនណាយកុំយំខ្លាចសត្វខំ ឯសត្វស៊ីមនុស្សមានពីរយ៉ាង ម្ដាយលាត្រដាងឲ្យកូនចាំ ពេលកូនធំឡើងត្រូវចំណាំ ម្ដាយនឹងច្រៀងផ្ដាំដូចឆ្នេះថា ឯសត្វទី1គឺសត្វល្ងង ភ្នែកធំត្រនងខ្លាំងអង្ចា មានច្រើនពេញពីងក្នុងលោកា ចាំស៊ីមនុស្សណាខ្ជិលរៀនសូត្រ សត្វល្ងងស៊ីមនុស្សឲ្យខ្វាក់ភ្នែក សត្វនេះ ចម្លែកស៊ីរត់ វាស៊ីបញ្ញាមនុស្សរាប់កោត ខ្យលមិនរៀនសោត ល្ងងស៊ីបាន។ ឯសត្វទី2 គឺសត្វក្រ កូនកុំត្រេកអរណាកល្យាន ភ្នែកវាធំធំប៉ុនប៉ុនចាន ចាំស៊ីសន្តានមនុស្សរាយមីយ សត្វក្រស៊ីមនុស្សឲ្យថោកទាប ឲ្យមនុស្សអាចទៀតគេមើលងាយ ខ្យលមិនធ្វើការចាយខ្ជះខ្ជាយ ដេកចាំទំនាយឲ្យមានឯង ណែកូនសំឡាញ់ថ្លើមប្រមាត់ ល្ងងក្រកែក្តាត់គួកែស្វែង ដើរចាប់ស៊ីមនុស្សសពកន្លែង មិនមានកោតក្រែងនៅអ្នកណា តែបើកូនមានការព្យាយាម ភ្ញាក់ស្មារតីភ្លាម ហើយឧស្សាហ៍គិតខំរៀមសូត្រនឹងធ្វើការ មិនមានប្រាថ្នានឹងស៊ីឡា